បងប្អូនណារាជមកត្រាក់មុនយន្តហើយបងណារាជមកត្រាក់មុនបងប្អូនណាលើកមកជួទៅដល់ក្រាញ់ដាក់ឲ្យរាជឆ្វេងសេនជាប់បាំងណាឆ្វេងសេនជាប់បាំងណាឆ្វេងសេនជាប់បាំងណែនណែនរាជអត់ចេញទេរាជអាម៉េចអាម៉ាបាទដូចជាមិនទាន់លះទេបាទសម្រាប់បាការលេងដំបងអត់ទាន់លះទេអាម៉េចអាម៉ាចេះបាទរាជបាទលើកមួយចិត្តចូលក្នុងក្រាញ់បងបងសមួយបងបងបាទឲ្យនេះក្រាញ់ទេអត់ឆ្លងទេបាទអត់ឆ្លងទេឥឡូវ10បាត់ហើយបងប្អូន10បាត់ហើយ10ទល់នឹង2វ៉ាវអាម៉េចអាម៉ាទេរាជ10បាត់ហើយបាទឥឡូវលើកមកមួយទៀតអឺដល់ហើយបាទសវិចេញក្រៅបាត់ហើយក្រុមនេះបាទលើកហើយហើយជួលកញ្ញាំបាទស្ដាំឲ្យឆ្វេងសេនអូចេញក្រៅ3ទល់នឹង10 3ទល់នឹង10បាទលើកហើយហើយជក់យ៉ាអត់ទាន់យកទេបាទភ្លើងទៅមកវិញបាទលើកពីសើចូលទៅដល់ឆ្វេងឲ្យឆ្វេងស៊ីនបែកបាំងបាត់ទៅហើយចូលទៅក្នុងក្រាញ់ដាក់ឲ្យរាជបោះយកបានទៀតលើកឲ្យឆ្វេងស៊ីនចូលទៅវិញបោះនេះយកបានឆ្វេងស៊ីនមួយទៀត11បាត11បាតហើយងរាជហើយងរាជងរាជថ្ងៃនេះវាយអត់ចេញសេរីគេសោះហើយម្ដងរាជវាយអត់ចេញសេរីគេទេបាទងរាជបាទអត្តរិភ្លីសក់យើងនេះអាម៉េចអាម៉ាទេអត្តរិភ្លីសក់អាម៉េចអាម៉ាទេថ្ងៃនេះដូចជាបាទអត់លះទេបាទបាទលើកមកចូលទៅដល់រាជឲ្យទៅរាជឆ្វេងស៊ីនបាទបក់លឺលឺអូប្រិមិត្តរាជប្រើកម្លាំងបាទ5%ទេបាទលើកទៅជួលកញ្ញាំដាក់ឲ្យទៅស្ដាំស្ដាំអុកខ្សែត្រង់ក្លឹបស្ដាំឆ្វេងឆ្វេងបាទបាត់ហ្វីលីបាត់ទៅហើយបាទលេលីពីសុពក្រាញ់ខ្សែត្រង់ជួលកញ្ញាំល្អដាក់ឲ្យស្ដាំនេះជួលកញ្ញាំជួលកញ្ញាំសើនេះបាទជួលកញ្ញាំសើឡងទៅប៉ះត្រង់តែអត់ឡើង6 3បងប្អូនលើកជួលតំណក្រាញ់ឲ្យរាជចោះចេញបាត់ទៀតបាទ12ហើយ12ទល់នឹង3គ្រាប់ឆ្វេងបាត់តាក់បលេបាត់ហើយបាទឌូសេវាមកខាងសុពក្រាញ់បាទលឺលឺហើហើយចេញបាត់ទៀតបាទពីក្រាញ់លើពីឆ្វេងចូលទៅអត់នៅទី13 13ទល់3គ្រាប់13ទល់នឹង3គ្រាប់បងប្អូនណាដាច់បន្ទុកឆ្ងាយណារាជដាច់បន្ទុកឆ្ងាយបាទលីលីមួយទៀតចូលឋានៈដាក់ឲ្យរាជចូលទៅវិញអ៊ំឲ្យទៅឆ្វេងបែកបាំងបាត14បាត14បាត14ទល់នឹងបាទ3គ្រាប់សិចព្រាច់បានទៅខាងអ្នកប្រពែភ្នំរិមិត14ទល់នឹង3គ្រាប់បាទលើនេះឱកាសផ្ដាច់ពីខាងអ្នកប្រពែភ្នំដាច់ទេចូលទៅក្រាញ់ដាក់ឲ្យក្រាញ់ស្រួចចូលទៅវិញឱកាសផ្ដាច់ពីស្ដាមយកបានលើកឲ្យទៅរាជចោះខ្លីចោះខ្លីល្អណាស់បាទរាជបាទលើកទៅហើយតាក់បលេបាត់ទៀតបាទក្រាញ់បាទលឺពីខាងមកពេលភ្នំឱកាសដាច់មកដាច់បាត់ហើយដាច់បាត់ហើយបាទជ័យជំនះបានទៅលើរាជក្រាញ់ហើយអូចាជាស្រ័យបាទទៅលើអ្នកប្រភេទភ្នំបាទយកជ័យជំនះទៅលើខាងរាជដោយលទ្ធផលនោះគឺ15ទល់នឹង3គ្រាប់ប្រិមិត្តដាច់ឆ្ងាយណាបងប្អូនដាច់ឆ្ងាយណាអរគុណបងប្អូនណាអរគុណបាទអរគុណបងប្អូនគ្រប់លាគ្រប់លាហើយគ្រប់លា។